ដោយបានទទួលដំណឹងពីមរណភាពរបស់អ្នកឧកញ៉ាមហាភក្តីសពរិស័ពហុគាធិបតីហ៊ុននៀងដែលត្រូវជាបិតារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅយុរ៉ុបមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃសុក្រទី12ខែកក្កដាឆ្នាំ2013វេលាម៉ោង4:10នាទីទៀបភ្លឺក្នុងជួរនាមយុគ97ឆ្នាំដោយជរាពាធ ការបាត់បង់អ្នកឧកញ៉ាមហាភក្តីសពរិស័ពហុគាធិបតីហ៊ុននៀងពេលនេះជាការខាត់បង់ដ៏ធំមួយសម្រាប់សង្គមកម្ពុជាយើងទាំងមូលដោយអ្នកឧកញ៉ាជាវីរៈជនគំរូទាំងខាងកិច្ចការស្នេហាជាតិទាំងសិលធម៌រស់នៅដែលអ្នកឧកញ៉ាបានកសាងដំណើរជីវិតរបស់អ្នកឧកញ៉ាបានលុះទៅតាមតែកន្លងធម៌មិនតែប៉ុណ្ណោះអ្នកឧកញ៉ាប្រកាន់តែសិលធម៌មិនដែលឃ្លៀងឃ្លាត ដែលបានអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅព្រំវិហារធម៌ចំពោះកូនចៅនិងជនគ្រប់រូបហើយអ្នកឧកញ៉ាក៏ជាមហាបាសកដែលប្រកបទៅដោយចិត្តសប្បុរសធម៌ដ៏ជ្រាលជ្រៅបំផុតខ្ញុំបាទនិងមន្ត្រីនៃអគ្គលេខាធិការដ្ឋានរដ្ឋសភាទាំងអស់សូមសម្ដែងនូវសមានតុកដ៏សែនក្រៀមក្រំនិងសោកស្ដាយជាទីបំផុតជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន ព្រមទាំងក្រុមគ្រួសារទាំងអស់ដែលបានបាត់បង់បិតាខ្មេកជីតាជីតាទួតជាទីគោរពដ៏ខ្ពង់ខ្ពស់គឺអ្នកឧកញ៉ាមហាភក្តីសពរិស័ពហុគាធិបតីហ៊ុននៀងដែលជាបិតាខ្មេកជីតាជីតាទួតដ៏គំរូនិងជាទីស្រឡាញ់ជាទីបញ្ចប់ខ្ញុំសូមលំអរកាយបួងសួងដល់គុណបុណ្យព្រះរតនត្រ័យ សូមអរវិញ្ញាណក្ខន្ធអ្នកឧកញ៉ាមហាភក្តីសពរិស័ពហុគាធិបតីហ៊ុននៀងបានទៅកាន់សុគតិភពជានិច្ចនិរន្តរ៍កំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រមទាំងក្រុមគ្រួសារនៃសពទទួលនៅការគោរពដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំបាទ ភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ2013អគ្គលេខាធិការហត្ថលេខាលេងពេញឡុង